បច្ចេកទេសទី12សម្រាប់ឆ្នាំបាយបានតាមក្បួនតម្រាវិទ្យាសាស្ត្របុរាណដូនតាខ្មែរយើងប្រើរុក្ខជាតិជាឱសថដោយលោកយកវល្លិដងព្រះកັບចម្រាមហៅថ្ងៃស្ងួតយកមកស្ងោរហូបពូកែណា